បងប្អូនណាហេតុតែស្រឡាញ់ព្រៃឈើធម្មជាតិសម្រាប់ព្រៃភ្នំចេះថតមានកាមេរ៉ាចេះថតហ្មងទៅឲ្យបងប្អូនអ្នកដែលមិនទាន់បានមកដល់កន្លែងនេះមើលដែរថាព្រៃភ្នំវាយ៉ាវិចអាយ៉ាវិចដុំត្បោវិចអីមិនចឹងណាថតតែបាននេះធំធំណាបងប្អូនដល់វាដុះប្រមាណ100ឆ្នាំហើយទេប្រមាណ100ពាន់ឆ្នាំអញ្ចឹងយើងក៏មិនដឹងដែរបើយើងឃើញធំធំអញ្ចឹងអានេះនៅក្នុងវីដេអូបងប្អូនឃើញតែតូចបើសិនជាខ្ញុំមកផ្ទាល់អញ្ចឹងផ្ទាល់ផ្នែកហ្មងទៅធំហ៎បាទធំមែនតើហ្មងឃើញចថតអាប្រុសស្អាតដែរធម្មជាតិជាងមិនទាន់បានមកធ្លាប់នៅធ្វើការនៅវើតាមក្រុងអញ្ចឹងមួយឆ្នាំមកម្ដងបងដល់បណ្ដាលេងប្រៃប្រឡប់ថតហ្មងបាទដៃថតហ្មងបាទពួកយើងពងធ្វើដំណើរចុះទៅវិញបងប្អូនម៉ូតូយើងដាក់នៅក្រមហ៎បន្តែបន្តមុនមុនខ្ញុំឡើងមកពីខាងកើតជុំវិញយើងដើរផ្លូវវៀងទៅខាងកើតឡើងពីខាងកើតទៅវិញឥឡូវយើងចុះមកតាមផ្លូវកលិចបាទចុះតាមផ្លូវកលិចបងប្អូនហ្នឹងមិញតែខ្ញុំថតហ្នឹងគឺនេះមានតែកំពូលកំពូលនោះទៀតយើងចុះចុះមកបានប្រមាណគីឡូដែរមានតែកំពូលកំពូលនៅលើទៀតនោះសិតទាំងថ្មណាឥឡូវនឹងទៀតបាទយើងចុះមកដល់ប៉ិនណាហាបាទជឿមកចោះមកដល់ចំចិត្តពកដាលហើយបាទអានចិត្តពកដាលហើយបងប្អូនប្រៃឈើធំចិត្តស្អាតស្អាតអញ្ចឹងណាបាទណាបងប្អូនឃើញទេស្អាតស្អាតណាបងប្អូនហ្នឹងអឺបងប្អូនឲ្យថ្មដុំថ្មស្អាតស្អាតណាបាទតិចទៀតបងប្អូនខ្ញុំទៅដល់កន្លែងមួយជាហៀងភ្នំដែលសម្បូរទៅដោយផ្លែឈើបងប្អូនផ្លែភ្ញៀវផ្លែសេមុនផ្លែផ្កូវផ្លែគួយយើងមិនសូវបានដឹងខ្ញុំដល់បន្តែដឹងថានៅតំបន់នោះតំបន់មកខាងខាងនោះបងប្អូនភ្នំខាងនោះអានោះសម្បូរផ្លែភ្ញៀវហ្មងឥឡូវពួកយើងគ្រាន់តែឡើងមកលេងភ្នំមួយនេះដើម្បីរកស្លឹកជ្រៃស្លឹកព្រៃទេបាទពីទៀតពួកយើងទៅបញ្ជួរខាងហ្នឹងឯងបាទបាទនេះពួកយើងកំពុងធ្វើដំណើរចុះទៅវិញហ្នឹងបងប្អូននេះគួយមានណាមអាកូនលបងដល់នេះទៀតនេះអូ។ចុះតើរៀងស្រួលបន្តិចបងប្អូនអត់ដូចយើងឡើងមកនៅបន្តឹងប្រស័យកប្រស័យឈឺមកឡើងទៅរៀងចុះទៅវិញរៀងស្រួលបន្តិចធូរបន្តិច។ចុះក្រោមមកបាច់ឈឺក៏ទៅបាច់ទេហើយយើងវាឡើងធម្មជាតិទៅហាត់ប្រាតិចទៅដែរសម្រក់ខ្លាញ់អញ្ចឹងក្រោមខាប់ទៀតអេគេដុំថ្មស្អាតពេកចេះថតតិចហ្នឹងផ្ដិតយកមកបងប្អូនចេះឆ្ងល់ថាអីដុំគ្នាដើរអីក្នុងព្រៃភ្នំគេពិតដល់រហ្នឹងណារកផ្លែឈើរកស្លឹកចេះស្លឹកព្រិចដល់លេងផងហ្នឹងបងប្អូនហ្នឹងដំណេហ្នឹងមិនតន់ដល់ខែភាសាធ្វើស្រែធ្វើស្រូវភៀងវាមិនតន់ធ្លាក់តែក៏នាំបងប្អូនកូនក្មួយឡើងលេងព្រៃភ្នំនេះដើនេះបានស្លឹកជ្រេះមួយដៃពីរដៃអញ្ចឹងទៅអត់ស្លឹកព្រិចដែលបានស្លឹកព្រិចមួយដៃពីរដៃអញ្ចឹងទៅអើពូហានេះពូរៀនកកំណើតហើយមិនដោះតិចឆ្នាំទេបាទតិចទៀតចេញមកជួកាយើងអាចនៅក្នុងនេះក៏មានដែរអូក្រៅខាងមកប៉ះបងត្រមហ្នឹងទៅប៉ាយើងទៅជិតដល់ម៉ូតូយើងបងប្អូនទៅអូហ្នឹងដល់ថ្មធំធំមកបងប្អូនហ្នឹងដល់ថ្មធំធំមកបាទគេខ្ញុំស្រឡាញ់ខ្ញុំថតទេបាទខ្ញុំអត់ឲ្យខាតជំនាញកាន់វាស្អាតវាក្របបានមកលេងហាត់ក្លិនខ្យល់ធម្មជាតិយាអាយ៉ាតែអរទៀតអឺសមត់
មែនស្រួលស្រួលទេណាបងប្អូនស្លឹកជ្រៃស្លឹកប្រិចនឹងនៅលើភ្នំដែរណាបើខ្លះដល់ចកេះភ្នំដែរតែវាយើងមិនតន់ទេបើបេះចាក់នេះទៅសារវានៅលើកំពូលភ្នំអត់ណាស់ដែរចំដល់ប៉ះបានតល់មកដើមមិញក្រែលតែអញ្ចឹងទៅបេះបានទី3កំនូតដែរទី3ដៃដែរនឹងធ្វើនេះបាទតែបានច្រើនដែរគេដល់ម៉ូតូនៅដាវហូគេដល់ម៉ូតូយើងវិញនៅហេតុទឹកអត់អាទឹកយើងផ្លាស់សេតិចដែរបងប្អូនប៉ុន្តែមកដល់នេះយូរម៉ោងអញ្ចឹងចាញ់ជាមកវាក្តៅទៅវិញអស់នេះអាខែក្តៅអញ្ចឹងបងប្អូនបានទឹកតិចទឹកសុទ្ធអឺតិចតិចឆ្ងាញ់មកដាក់ទៅតិចចិត្តមកបាទអីគេចောင်းហៀនមែនចောင်းហៀនងាប់បានទេនឹងគេជីកបានទេនឹងហ៎គេជីកបានទេនឹងគេរកដែរនឹងតាមនឹងស្រួលហ៎គេជីកអស់ហើយណាបាទនេះសបកចောင်းហៀននេះបងប្អូននេះសបកចောင်းហៀនគេរកអស់ហើយនេះសិតម្លងគេកាយនេះបាទនេះម្ដងកាយនេះក្មួយស្រីខ្ញុំក៏ថាមកទៅរស់គេយកបាត់ហើយបាទគេយកអស់បាត់ហើយទៅអេឈឺដល់កោចមកក្រត់យើងធូរសាយធូរស្រួលបន្តិចបែរនឹងងាប់បដហើយអត់ចំដល់ក្រមហើយបងប្អូនអើយបាទឥឡូវតោះបានហត់ទៅមកអាចុះមកស្អុយយើងធូរសាយបន្តិចនេះក្រុមណាសោព្រេងរត់ដឹកជ្រេះតាមមើលទីទៀតទៅដល់កន្លែងតំបន់ផ្លែឈើម្ដងម្ជាងភ្នំកណោះសម្បូរផ្លែភ្ញៀវផ្លែសេបនតើតាយើងបេះតន់សັດស្វាឬក៏អត់ទេទៅចម្បូរសັດស្វាសັດអីបងប្អូនដល់យើងបេះតន់វាដល់តែកន្លែងស្លឹកជ្រេះស្លឹកជ្រេះយើងបេះអត់ចង់តន់គេបងឥឡូវនេះហ៎អត់ទីមើលស្លឹកជ្រេះស្លឹកប្រិចយើងបេះតន់គេអត់អានេះរន់គេកាប់យកអីយកចាអបានខ្យងហ៎អញ្ចឹងបានណាដើមបានមួយកាប់យកខ្យងបានមួយចောင်းហៀនណាបងប្អូនណាដែលធ្លាប់ទូខ្យងហៀននេះបាទចောင်းហៀនរៀនធំធំតិចចំណោតាមតំបន់ប្រិភ្នំដែរណាចាជិតដល់ដំណាក់យើងហ៎នេះក្តៅបន្តិចបងប្អូនអើយសັດអីក៏វាឡើងទៅច្រោតតាមថាតាតំបន់មានទឹកភ្នំអត់សូវយំទេបាទបងប្អូនណាយើងមកដល់ម៉ូតូយើងហ៎បាទមកដល់ម៉ូតូយើងហើយមកដល់ម៉ូតូយើងហើយបាទខ្ញុំដើររៀងក្រោយគេតិចហត់ណាគេរៀងហត់បន្តិចបាទបាទដើរហូបទឹកតើយើងមកដល់ដំណាក់យើងវិញហើយបងប្អូនបាទឡោះដើរវិញនេះឥឡូវដល់គ្នាមកដល់កន្លែងម៉ូតូវិញនៅសម្រាបានទឹកសុទ្ធតិចបាទហើយបងប្អូននេះស្រឹកជ្រេះបងប្អូនតែយើងបេះលើកំពូលភ្នំមិញណាបាទតែយើងបេះលើកំពូលភ្នំមិញអាស្លឹកប្រិចអានឹងឆាជាមួយសាច់គោក៏បានសាច់ជ្រូកក៏បានស្ងោក៏បានសាច់អីក៏បានណាឆាក៏បានស្ងោក៏បានត្រនេះដូចមានជាតិផ្អែមបាទជាតិផ្អែមជាស្លឹកជ្រេះបន្តិចបាទស្លឹកហ្នឹងបាទនឹងអរគុណច្រើនបងប្អូនអរគុណណាបាយបាយចាំជួបគ្នាវីដេអូក្រោយទៀតមានប្រិយឈ្មោះថតឲ្យមើលទៀត